ធីអីដែលធ្វើឲ្យបាត់លន់ស្បូនឲ្យទ្វាមាសតឹងណែនបាត់សុតស្បូនបាត់សុតអញ្ចឹងទ្វាមាសបាត់សុតផ្លោកនោមអត់អ្នកគ្រូពួកអីសញ្ញាដែលអ្នកគ្រូនិយាយមកគឺត្រូវខ្ញុំទាំងអស់ហ្មងមានអារម្មណ៍ទល់ទល់ណែនណែននោមញឹកនោមអត់អស់ឈឺចកេះឈឺខាងក្រោមពោះពិសេសទ្វាមាសរលុងតែម្ដងអ្នកគ្រូអូខេបងប្អូនទាំងអស់គ្នាខ្ញុំអ្នកគ្រូពេទ្យសុតដែរអញ្ចឹងខ្ញុំតែងតែចែករំលែកពីជុំវិញបញ្ហាសុតស្បូនអញ្ចឹងវិធីដែលអាចជួយបងប្អូនទាំងអស់គ្នាបានគឺការលំហាត់ប្រាណការលំហាត់ប្រាណនេះគឺសំខាន់ខ្លាំងមែនទែនចាសម្រាប់អ្នកដែលគាត់ទំតែមានសញ្ញាដូចជាលន់ស្បូនទ្វារមាសរលុងអីហ្នឹងចាសទើបសម្រាប់ហើយហ្នឹងគឺធ្វើវិធីនេះគឺល្អខ្លាំងមែនទែនទាំងសុខភាពចំណាយលុយគឺយំអាចនិយាយបានថាមិនទាំងចំណាយលុយផងចាហើយសម្រាប់បងបងឬក៏អ្នកមីងចាដែលគាត់កំពុងតែមានបញ្ហាហ្នឹងហើយគាត់ក៏ពិបាកក្នុងការលំហាត់ប្រាណដូចយើងក្មេងៗណាក៏យើងនៅតែលើកទឹកចិត្តឲ្យគាត់ព្យាយាមចាក្នុងការធ្វើលំហាត់ប្រាណខ្លះដើម្បីជួយបន្តឹងឬក៏ត្រាក់ទ្វាមាសឲ្យវាតឹងណែនល្អពិសេសញឹងស្បូនញឹងផ្លោកនោមទៅលើវិញចឹងគាត់នោមធូរឲ្យគាត់លែងនោមញឹកដូចមុនទេចាចឹងគឺបងប្អូនទាំងអស់គ្នាណាជួយយាមជួយខ្លួនឯងមែនតើអត់មានអ្នកណាជួយបងប្អូនទាំងអស់គ្នាពេលក្រៅពីខ្លួនឯងទេបាទបើសិនជាមានបញ្ហាធ្ងន់ធ្ងរយើងមានតែវះកាត់ចេញចាចឹងបងប្អូនទាំងអស់គ្នាអាចធ្វើនៅវិធីនេះដើម្បីជៀសវាងការវះកាត់ចាមិនថាសុតផ្លោកនោមឬក៏សុតស្បូនទេចាតែដល់ដំណាក់កាលមួយធ្ងន់ធ្ងរគឺវាហើយចាអញ្ចឹងដើម្បីជៀសវាងការវះកាត់ឬក៏ជួយខ្លួនឯងតាមពេលវេលាជៀសវាងការសុតស្បូនទៅថ្ងៃក្រោយបងប្អូនទាំងអស់គ្នាធ្វើវិធីនេះទៅហើយយើងអាចប្រើស្គ្រីមដែលមានសារធាតុអរម៉ូនអ៊ុលត្រាសែនបន្ថែមដែលខ្ញុំតែងតែចែករំលែកបងប្អូនទាំងអស់គ្នាថានៅក្នុងឈុតបន្ទឹងរបស់ SP ហ្នឹងវាជួយកន្ត្រាក់ជួយបន្ទឹងទ្វារមាសរបស់យើងក្រៅពីការលំហាត់ប្រាណព្រឹកល្ងាចយើងអាចលាបជាប្រចាំយើងអាចអង្គុយធ្វើការយើងឈរយើងអីគេងអីក៏យើងអាចខ្ជិបទ្វារមាសបានជាទូទៅជាប្រចាំដែរ